ក្រុមអ្នកនាំពាក្យខតការឡៃសម្ដេចថាបដីហ៊ុនម៉ាណែតបានបដិសេធចំពោះការផ្សព្វផ្សាយព័ត៌មានមិនពិតរបស់សារព័ត៌មាន The Cambodia Daily ដែលចោទប្រកាន់លោកជំទាវបណ្ឌិតបច្ច័នមុនីមានចោទប្រកាន់ទៅនឹងក្រុមហ៊ុន CIC Partner ក្រុមអ្នកនាំពាក្យខតការឡៃសម្ដេចថាបដីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញសេចក្តីប្រកាសបដិសេធចំពោះការផ្សព្វផ្សាយព័ត៌មានមិនពិតរបស់ព័ត៌មាន The Cambodia Daily ខ្មែរដែលបានចោទប្រកាន់លោកជំទាវបណ្ឌិតបច្ច័នមុនីជាប់ពាក់ព័ន្ធនឹងក្រុមហ៊ុន CIC Partner សូមគោរពសម្ដេចអៃដាមលោកជំទាវនិងសាធារណជនទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះក្រុមអ្នកនាំពាក្យរបស់នាយករដ្ឋមន្ត្រីសូមចេញនៅសេចក្តីប្រកាសបដិសេធចំពោះការផ្សព្វផ្សាយព័ត៌មានមិនពិតរបស់សារព័ត៌មាន The Cambodia Daily ខ្មែរដែលបានចេញផ្សាយនាពេលថ្មីៗកន្លងទៅនេះដូចតទៅក្រុមអ្នកនាំពាក្យរបស់នាយករដ្ឋមន្ត្រីសូមជម្រាបជូនដល់សាធារណជនទាំងអស់ឲ្យបានជ្រាបថានៅថ្ងៃទី27ខែសីហាឆ្នាំ2024សារព័ត៌មាន The Cambodia Daily ខ្មែរបានផ្សព្វផ្សាយនៅព័ត៌មានមិនពិតដោយបានចោទប្រកាន់លោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីជាប់ពាក់ព័ន្ធនឹងក្រុមហ៊ុន CIC Partner ដោយយោងសម្ដីរបស់បុគ្គលគឹមសុកដែលតែងតែបានតាំងខ្លួនថាជាអ្នកវិភាគនយោបាយពាក់ព័ន្ធទៅនឹងព័ត៌មានមិនពិតខាងលើនេះក្រុមអ្នកនាំពាក្យរបស់នាយករដ្ឋមន្ត្រីសូមធ្វើការបញ្ជាក់ជូនសាធារណជនទាំងអស់ដូចខាងក្រោម1ក្រុមអ្នកនាំពាក្យរបស់នាយករដ្ឋមន្ត្រីសូមច្រានចោលនិងបដិសេធដាច់អហង្ការចំពោះការចោទប្រកាន់ដែលគ្មានមូលដ្ឋានរបស់បុគ្គលគឹមសុកដែលបានចុះផ្សាយដោយសារព័ត៌មាន The Cambodia Daily ខ្មែរមកលើលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីឧត្តមភរិយារបស់សម្ដេចមហាវរវធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាថាជាប់ពាក់ព័ន្ធនឹងក្រុមហ៊ុន CIC Partner 2ក្រុមអ្នកនាំពាក្យរបស់នាយករដ្ឋមន្ត្រីសូមបញ្ជាក់ថាលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីពុំមានជាប់ពាក់ព័ន្ធអ្វីទាល់តែសោះទៅនឹងក្រុមហ៊ុន CIC Partner ដោយការចោទប្រកាន់របស់បុគ្គលគឹមសុកនោះទេបន្ថែមពីនេះគណៈកម្មការស្ដារក្រុមហ៊ុននិងមូលនិធិនៃក្រុមហ៊ុន Cambodia Investor Capital Partner ក៏បានចេញនៅលិខិតបដិសេធច្រានចោលនៅព័ត៌មានមិនពិតនិងគ្មានមូលដ្ឋានរបស់សារព័ត៌មាន The Cambodia Daily នេះរួចហើយនៅថ្ងៃទី27ខែសីហាឆ្នាំ2024 3ក្រុមអ្នកនាំពាក្យរបស់នាយករដ្ឋមន្ត្រីសូមបញ្ជាក់ផងដែរថាលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីមិនដែលបានប្រើប្រាស់តួនាទីជាភរិយារបស់សម្ដេចថាបដីដើម្បីគាំទ្រឬនៅក្រោយអំពើខុសច្បាប់របស់បុគ្គលណាម្នាក់នោះឡើយលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីតែងតែប្រកាន់ភ្ជាប់នៅការបំពេញតួនាទីយ៉ាងល្អប្រសើរនិងឥរិយាបថប្រកបដោយសេចក្តីថ្លៃថ្នូរក្នុងនាមជាឧត្តមភរិយារបស់សម្ដេចមហាវរវធិបតីនាយករដ្ឋមន្ត្រីនឹងតែងតែបានយកចិត្តទុកដាក់ខ្ពស់និងចូលរួមយ៉ាងសកម្មនៅក្នុងកិច្ចការមនុស្សធម៌វប្បធម៌និងកិច្ចការសង្គមដើម្បីរួមចំណែកក្នុងការលើកកម្ពស់ដល់ជីវភាពរស់នៅរបស់ប្រជាជនក៏ដូចជាការអភិវឌ្ឍសង្គម4អ្នកនាំពាក្យនាយករដ្ឋមន្ត្រីបានកត់សម្គាល់ឃើញថានេះពុំមែនជាលើកទី1នោះទេដែលបកគលគឹមសុកនេះបានប្រឌិតព័ត៌មានមិនពិតនឹងបានចោទប្រកាន់ទាំងបំពានក្នុងចេតនាអាក្រក់បំផុតដែលធ្វើឲ្យសាធារណជនមានការភាន់ច្រឡំនិងបានធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់លោកជំទាវបណ្ឌិតក៏ដូចជាសម្ដេចថាបដីនិងក្រុមគ្រួសារដែលទង្វើនេះជាទង្វើអសីលធម៌និងថោកទាបបំផុតក្នុងនាមជាមនុស្ស5ក្រុមអ្នកនាំពាក្យរបស់នាយករដ្ឋមន្ត្រី
សូមថ្កោលទោសយ៉ាងខ្លាំងចំពោះទង្វើអសិលធម៌និងថោកទាបបំផុតរបស់បកគលកឹមសុខហើយបកគលនេះត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់ជាធរមាននៅទង្វើរបស់ខ្លួននិងស្នើឲ្យសារព័ត៌មាន The Cambodia Daily ខ្មែរប្រកាន់ភ្ជាប់នៅក្រមសិលធម៌វិជ្ជាជីវៈឲ្យបានត្រឹមត្រូវអាស្រ័យដោយបានជម្រាបជូនខាងលើសូមសាធារណជនទាំងអស់មេត្តាជ្រាបជាព័ត៌មានសូមអរគុណ។